ព្រះម្ចាស់សិរិមតៈបានប្រសូតនៅក្រុងភ្នំពេញនៅក្នុងរាជវង្សស៊ីសុវត្ថិដោយទ្រង់ត្រូវជាចៅទូតរបស់ព្រះបាទស៊ីសុវត្ថិដោយជាតារបស់ព្រះអង្គព្រះនាមស៊ីសុវត្ថិអេសរាវង្សនិងព្រះបិតាទ្រង់គឺស៊ីសុវត្ថិរដ្ឋវីព្រះម្ចាស់ស៊ីសុវត្ថិសិរិមតៈត្រូវបានពួកបារាំងជ្រើសរើសឲ្យចូលបម្រើការជាមន្ត្រីរាជការក្នុងឆ្នាំ1930នៅក្រោមអំណាចរដ្ឋធម្មនុញ្ញរបស់អាណានិគមបារាំងបានថ្លែងថាបារាំងមានសិទ្ធិជ្រើសតាំងក្រុមសមាជិកណាមួយដែលមកពីរាជវង្សនរោត្តមឬស៊ីសុវត្ថិមកធ្វើជាព្រះមហាក្សត្រខ្មែរព្រះម្ចាស់សិរិមតៈអាចមានឱកាសក្លាយជាព្រះមហាក្សត្រកម្ពុជាបាននៅក្នុងឆ្នាំ1941បន្ទាប់ពីព្រះបាទស៊ីសុវត្ថិមុនីវង្សបានសោយទីវង្គតអញ្ញាធិបតីបារាំងបានជ្រើសតាំងសម្តេចព្រះនរោត្តមសីហនុដែលត្រូវជាបងប្អូនជាដូនមួយរបស់ព្រះម្ចាស់ស៊ីសុវត្ថិសិរិមតៈជាព្រះមហាក្សត្រថ្មីនៃប្រទេសកម្ពុជាបន្ទាប់ពីសង្គ្រាមលោកលើកទី2បានបញ្ចប់ព្រះម្ចាស់ស៊ីសុវត្ថិសិរិមតៈបានចូលរួមក្នុងកិច្ចការនយោបាយកម្ពុជាជាច្រើនព្រះអង្គបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឆ្នាំ1947ដោយទ្រង់ជាសមាជិកសំខាន់ទី2នៃគណៈបកស្ដាំនិយមគឺគណៈបកកំណែទម្រង់ខ្មែរដែលដឹកនាំដោយលោកលន់ណុលក៏ប៉ុន្តែជាលទ្ធផលគណៈបកនេះមិនបានឈ្នះអាសនៈអ្វីសូម្បីតែមួយព្រះបាទនរោត្តមសីហនុបានប្រទានតំណែងរដ្ឋមន្ត្រីការពារជាតិទៅឲ្យព្រះម្ចាស់សិរិមតៈក្នុងឆ្នាំ1952បន្ទាប់ពីទទួលបានឯករាជ្យពីប្រទេសបារាំងព្រះអង្គសីហនុក៏តែងតាំងសិរិមតៈជារដ្ឋមន្ត្រីក្រសួងការពារជាតិជាផ្លូវការគណៈបកកំណែទម្រង់របស់លោកលន់ណុលនិងសិរិមតៈត្រូវបានព្រះអង្គសីហនុបញ្ចូលទៅក្នុងចលនាសង្គមរាស្ត្រនិយមរបស់ទ្រង់មុនពេលការបោះឆ្នោតសកលឆ្នាំ1955បានចាប់ផ្ដើមបើទោះបីជាមានការដាក់បញ្ចូលក្រុមប្រឆាំងស្ដាំនិយមជាច្រើនចូលទៅក្នុងសង្គមរាស្ត្រនិយមក៏ដោយក៏សិរិមតៈនៅតែជាគូប្រជែងដែលមិនអាចប្រកែកបានចំពោះព្រះអង្គសីហនុពេញមួយទសវត្សរ៍ឆ្នាំ1960ព្រះអង្គសីហនុបានព្យាយាមកាត់បន្ថយអនុភាពរបស់សិរិមតៈលើកិច្ចការនយោបាយក្នុងស្រុកដោយបានតែងតាំងសិរិមតៈជាឯកអគ្គរដ្ឋទូតប្រចាំប្រទេសចិនក្នុងឆ្នាំ1962ដល់1964ហ្វីលីពីននិងជប៉ុនរដ្ឋប្រហារកម្ពុជានៅឆ្នាំ1970អំណាចនយោបាយរបស់សិរិមតៈបានកើនឡើងយ៉ាងខ្លាំងបន្ទាប់ពីលន់ណុលបានក្លាយជានាយករដ្ឋមន្ត្រីកម្ពុជាក្នុងឆ្នាំ1969សិរិមតៈត្រូវបានជ្រើសតាំងជាឧបនាយករដ្ឋមន្ត្រីរបស់លន់ណុលហើយភ្លាមៗនោះទ្រង់ក៏បានរៀបចំចាត់ចែងវិធានការបដិវត្តសេដ្ឋកិច្ចនិងវិមជ្ឈការប្រឆាំងគោលនយោបាយរបស់ព្រះបាទនរោត្តមសីហនុការគ្រប់គ្រងការនាំចេញនាំចូលចំនួនខាងធនាគារនិងផលិតកម្មនៃឱសថនិងអាកុលព្រះអង្គថែមទាំងធ្វើទស្សនកិច្ចនៅទីក្រុងហាណូយជាសម្ងាត់ទៀតផងដើម្បីស្វែងរកវិធីក្នុងការដកទ័ពយួនឲ្យចេញពីកម្ពុជាឲ្យបានជោគជ័យនៅថ្ងៃទី12ខែមីនាឆ្នាំ1970ខណៈពេលដែលព្រះអង្គសីហនុកំពុងនៅក្រៅប្រទេសសិរិមតៈបានលុបកិច្ចព្រមព្រៀងពាណិជ្ជកម្មរបស់ព្រះអង្គសីហនុចោលចំណែកលន់ណុលវិញបានទាមទារឲ្យកងទាហានវៀតណាមខាងជើងនិងវៀតកុងចាកចេញពីកម្ពុជាមុនពេលព្រឹកព្រលឹមថ្ងៃទី15ខែមីនាដល់ថ្ងៃទី15ហើយប៉ុន្តែគ្មានការឆ្លើយតបអ្វីពីវៀតណាមទេនៅថ្ងៃទី18ខែមីនាសិរិមតៈបានជួយលន់ណុលក្នុងការរៀបចំការបោះឆ្នោតរដ្ឋសភាជាតិដើម្បីទម្លាក់ព្រះអង្គសីហនុចេញពីតំណែងជាប្រមុខរដ្ឋដោយប្រើអន្តរការលើកឡើងថាមានកុបកម្មមួយចំនួនប្រឆាំងនឹងវៀតណាមបានកើតមានឡើងនៅភ្នំពេញជាបន្តបន្ទាប់កុបកម្មទាំងអស់នោះទំនងប្រហែលជាមានការគ្រប់គ្រងដោយនាយករដ្ឋមន្ត្រីនិងឧបនាយករដ្ឋមន្ត្រីកម្ពុជានៅពេលនោះបណ្ដាញផ្សព្វផ្សាយព័ត៌មានបរទេសបានលើកឡើងជាបន្តទៀតថាសិរិមតៈដែលបន្តជាឧបនាយករដ្ឋមន្ត្រីរបស់លន់ណុលនៅក្នុងរដ្ឋាភិបាលថ្មីគឺជាអ្នករៀបចំរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុយ៉ាងពិតប្រាកដព្រះអង្គសីហនុបានសន្មតថាបងជីដូនមួយរបស់ព្រះអង្គគឺជាអ្នកនៅពីក្រោយការធ្វើរដ្ឋប្រហារឆ្នាំ1970ហើយទ្រង់បានបន្តអះអាងទៀតថាសិរិមតៈដោយមានការគ្រប់គ្រងពីសហរដ្ឋអាមេរិក CIA បានស្នើផែនការរដ្ឋប្រហារនេះទៅលន់ណុលនៅឆ្នាំ1969ការសង្ស័យរបស់ព្រះអង្គសីហនុហាក់ដូចជាមានឫសគល់នៅក្នុងការពិតលោកព្រំតោះដែលជារដ្ឋមន្ត្រីម្នាក់របស់លន់ណុលបានប្រាប់អ្នកប្រវត្តិសាស្ត្របេនកេណាន់ថា
ប្រហែលនៅអំឡុងខែមីនាឆ្នាំ1969សិរិមតៈបានអះអាងថាព្រះអង្គសៀនុគួរតែត្រូវបានធ្វើឃាតលន់នល់បានបដិសេធផែនការនេះថាជាផែនការឈួតលប់ជាមួយនឹងការប្រកាសឡើងនៃការបង្កើតសាធារណរដ្ឋខ្មែរបន្ទាប់ពីទទួលបានជោគជ័យក្នុងរដ្ឋប្រហារទម្លាក់ព្រះអង្គសៀនុសិរិមតៈបានលះបង់នៅឋានៈក្នុងរាជព្រះអង្គ